លោកជំទាវពេថងឋានសីនាវត្រាវិដំណ័យខ្ពស់ចម្ពោះតំណងក្នុងកិច្ចសហប្រតបត្តិការរវាងកម្ពុជាថៃនារសៀលថ្ងៃទី18ខែមីនាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោកជំទាវពេថងឋានសីនាវត្រាអនុប្រធានគណៈកម្មការជាតិទទួលបន្ទុកចម្រាញ់ Soft Power នៃព្រះរាជាណាចក្រថៃ នឹងជាប្រធានគណៈបព្វភឿថៃជុលជួបសំដាញ់ការគូសំនិងពិភាក្សាការងារនៅវិមានសន្តិភាពក្នុងឱកាសនៃជំនួបលោកជំទាវភេថងឋានសីនាវ័ត្រាបានថ្លែងអំណរគុណ ជូនចម្ពោះសម្ដេចធិបតីដែលបានឆ្លៀតពេលវេលាដ៏មមាញឹកអនុញ្ញាតឲ្យលោកជំទាវនិងគណៈប្រតិភូចូលជួបសម្ដេចកាកុសលព្រមទាំងបានអបអរសាទរចម្ពោះសម្ដេចធិបតីដែលត្រូវបានទទួលសភីបោះឆ្នោតជ្រើសតាំងជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានីតិកាលទី7កាលពីខែសីហាឆ្នាំ2023កន្លងទៅនេះលោកជំទាវក៏បានអបអរសាទរផងដែរចំពោះជោគជ័យនៃការបោះឆ្នោតប្រសិទ្ធិនៅប្រទេសកម្ពុជាកាលពីថ្ងៃទី25 ថ្ងៃកុម្ភៈឆ្នាំ2024លោកជំទាវបាន់វីដំឡៃខ្ពស់ចម្ពោះតំណែងដំណងនឹងកិច្ចសហប្រតបត្តិការដល់លោករាជវង្សប្រទេសទាំងពីរដែលបានផ្ដល់ផលប្រយោជន៍ទៅវិញទៅមកចម្ពោះប្រជាជននឹងប្រទេសទាំងពីរជាមួយគ្នានេះលោកជំទាវក៏បានសំដែងអំណរគុណជូនជំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាប្រធានគណៈបកប្រជាជនកម្ពុជាដែលបានអញ្ជើញលោកជំទាវមកបំពេញទស្សនកិច្ចនៅកម្ពុជា លោកជំទាវបានបង្ហាញនៅក្តីសង្ឃឹមយ៉ាងមុតមមថាតំណែងតំណងក្នុងកិច្ចសហប្រតបត្តិការនៃប្រទេសទាំងពីរនឹងកាន់តែរឹងមាំបន្ថែមទៀតនិងត្រូវបានពង្រឹងលើវិស័យសំខាន់សំខាន់ផ្សេងទៀតរួមទាំងការលើកម្ពស់ទូតនយោបាយរបស់សត្រី ជាការឆ្លើយតបសម្ដេចធិបតីបានសម្ដែងនៃការស្វាគមន៍ចំពោះលោកជំទាវពេថងឋានសីនវັດត្រានឹងគណៈប្រតិភូដែលបានអញ្ជើញមកបំពេញទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជាព្រមទាំងបានសម្ដែងការអបអរសាទរជូនជំទាវចំពោះលោកជំទាវដែលត្រូវបានតែងតាំងជាប្រធានគណៈបកភឿថៃព្រមទាំងបានផ្ដាំផ្ញើសាក់សួរសុខទុក្ខជូនជំទាវអៃដោមថាក់ស៊ីនសីនវັດត្រាផងដែរ សម្ដេចធិបតីក៏បានវិដំណ័យខ្ពស់ចំពោះតំណាក់តំណងនឹងកិច្ចសហប្រតបត្តិការរវាងប្រទេសទាំងពីរនឹងបានជម្រាបជូនអំពីលទ្ធផលប្រកបដោយផ្លៃផ្កានៃដំណើរទស្សនកិច្ចផ្លូវការរបស់សម្ដេចធិបតីទៅកាន់ព្រះរាជាណាចក្រថៃកាលពីខែកុម្ភៈកន្លងទៅដែលបានរួមចំណាយពង្រឹងនិងពង្រីកតំណាក់តំណងរវាងប្រទេសទាំងពីរលើវិស័យជាច្រើនរួមទាំងវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មទេសចរកាងារជាដើម ជាទីបញ្ចប់សម្តេចធិបតីបានជូនពលលោកជំទាវភេថងឋានសីនវ័ត្រានឹងគណៈប្រតិភូឲ្យទទួលបានជោគជ័យក្នុងដំណើរទស្សនកិច្ចនិងទទួលបានក្តីសំណររីករាយក្នុងការស្នាក់នៅព្រះរាជាណាចក្រកម្ពុជាព្រមទាំងធ្វើមិត្តភាពនីវ័តប្រកបដោយសុខសុវត្ថិភាព